បាទជាតិជាបន្តទីនេះបមន្ត្រីរាជការនិងប្រជាពលរដ្ឋជាច្រើនបានចូលរួមក្នុងពិធីគោរពព្រះវិញ្ញាណក្ខន្ធព្រះបរមរតនកោដ្ឋនៅសាលមហោស្រពខេត្តកោះកុងកាលពីព្រឹកថ្ងៃទី15ខែតុលាឆ្នាំ2014ម្សិលមិញនេះវេលាម៉ោង 8:00 នាទីមានប្រជាពលរដ្ឋបាននិងមន្ត្រីរាជការគ្រប់ជាន់ថ្នាក់បានមកជួបជុំគ្នានៅទីលានបាននទីធ្លាមហោស្រពខេត្តកោះកុងក្រោមការដឹកនាំរបស់ឯកឧត្តមប៊ុនឡើតអភិបាលនៃគណៈអភិបាលខេត្តបានប្រារព្ធពិធីគោរពព្រះវិញ្ញាណក្ខន្ធព្រះបរមរតនកោដ្ឋគម្រប់ខួប2ឆ្នាំក្នុងឱកាសបាគោរពខួបមកសំដៅក្នុងឱកាសគោរពបពិធីឧទ្ទិសបាថ្វាយព្រះរាជកុសលបាដល់ព្រះវិញ្ញាណក្ខន្ធព្រះករណាព្រះបរមរតនកោដ្ឋគម្រប់ខួប2ឆ្នាំនេះក៏មានព្រះសង្ឃចំនួន90អង្គមកពីបណ្ដាវត្តនានាក្នុងខេត្តបានរាប់បាត្រនៅបរិវេណបាសួនច្បារនៅមុខសាលាខេត្តថ្មីក្នុងការរបបាននោះក៏មានការអញ្ជើញចូលរួមពីសំណាក់មន្ត្រីរាជការគ្រប់ជាន់ថ្នាក់និងប្រជាពលរដ្ឋបាយចានកកព្រមទាំងការការពារសន្តិសុខនៅកន្លែងជួបវិញនោះត្រូវបានពង្រឹងយ៉ាងល្អដើម្បីសុវត្ថិភាពប្រជាពលរដ្ឋក៏ដូចជាបាសុវត្ថិភាពបាសង្គមហើយនៅក្នុងថ្ងៃនេះដែរបាទនៅតាមបណ្ដាវត្តអារាមទីសាធារណៈនិងទីនានាបាទក៏បានរៀបចំពិធីប្រារព្ធព្រះវិញ្ញាណក្ខន្ធនិងឧទ្ទិសបាទព្រះរាជកុសលដល់ព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះបរមរតនកោដ្ឋគម្រប់ខួប2ឆ្នាំនេះផងដែរបាទអរគុណបាទបងប្អូនបាទជុំជួនបាទសម្រាប់នៅខេត្តកោះកុងវិញបាទគឺមន្ត្រីរាជការនិងប្រជាពលរដ្ឋបាទជាច្រើនបានចូលរួមក្នុងពិធីគោរពព្រះវិញ្ញាណក្ខន្ធបាទព្រះបរមរតនកោដ្ឋនៅសាលមហោស្រពខេត្តកោះកុងបាទសូមអរគុណចា៎សម្រាប់ព័ត៌មានជាតិជាបន្ត